អាមែនកណីបាច់ទិញចាប់ត្រីប្រាំឡើយបងអូនបាយអូបាច់ទិញចាប់ត្រីអូនអើបាច់ទិញចាប់ត្រីចាប់ទិញត្រី3 4ណាអត់បាញ់ទឹកអត់មានត្រីយ៉ាងមានឡាំងបាញ់ទេទិញត្រី3 4គីឡូដាក់មកអត់មិនដូចត្រីអឺតែកាប់ជីអាក្រោមមើលហាប់ឡើងជីឥឡូវទឹកដែរហូរទៅទីណែក្តាលមែនតែជន់អានេះគេជីទេខ្លះអានេះគេជន់ណាជន់ណាអត់ដែរញឹមទៅមិនមែនកូនយ៉ាងបញ្ចោចណាអើយអើប៉ាទៀងប៉ាប៉ានិងប៉ាយូងាយបានបាញ់ទេមែននឹងមានទឹកណាចាញ់បាញ់ទេបាញ់អស់មកហើយមើលអានេះបើភ្លៀងទៀតក៏វាដកដែរព្រៃអានេះវាខ្ពស់ជាងបើអាកន្លែងផ្លូវរត់នេះទាបជាងអីបើឆ្ងាយឆ្ងាយទៀតកណ្ណៃចាប់ត្រីបាច់ទៅចាប់ត្រីແລະបាច់បាយឆ្ងាយមកបាច់ដាំបាច់លើអានឹងទៅបាច់មកនេះមកបាច់អើស្មើណោអើចាំមកវាលេងហូរមកវិញយកអីបិទទំនប់វិញហូរចូលមកវិញហីលេងហើយមិញលេងហើយអីទៅផ្លូវទៅទីតាំងចាក់ហ្នឹងផ្លូវកន្លែងចាយយើងធ្វើហើយហើយបកលេខស្រែបកយើងធ្វើហើយហើយនេះផ្លូវមកកន្លែងចាក់ទឹកហូរហើយនេះមានស្រះមានអីដែរបើហូរស្រួលអត់ស្រះហូរមិនកើតផ្លូវទៀបផ្លូវទៀបជាងខ្ញុំបញ្ចេញស្នាដៃមកមិនខ្ញុំបញ្ចេញស្នាដៃថាមកយើងបានជួយហេនេះភិញ7កាក់តកងអូសบายដល់វិលែងវិលែងបាច់មិនណាមកកំបាច់ចុះហ្នឹងរះហេទៅដល់វិញឡើយណែកូនកសិករជាប់ហ្មងនេះវឹបវឹបអាចរៀនអរៀនទេអញ្ចឹងជីវិតអើបាច់ទឹកត្រៃthank you.
លទ្ធផលលះបង់ការសិក្សាស្រវាឡានបែនលទ្ធផលគឺអញ្ចឹងលះបង់ការសិក្សាស្រវាឡានបែនទឹកហូរមកពីក្លុកនោះវិញមកไปจ้าวแม่งเหรอจ้ะเลยไปเข้าอ่ะโอเคโอเคมารอเลยมารอยอมมั้ยมันนมดําตัดใจเจอ